បងប្អូនជនរួមជាតិជាទីគោរពស្រឡាញ់ថ្ងៃនេះខ្ញុំសូមជម្រាបជូនបងប្អូនជនរួមជាតិទាំងអស់អំពីការសម្រេចចិត្តដ៏សំខាន់មួយរបស់រាជរដ្ឋាភិបាលពាក់ព័ន្ធនឹងការទាមទារដែនសមុទ្រត្រួតស៊ីគ្នាជាមួយប្រទេសថៃកម្ពុជាបានផ្ញើលិខិតជូនដំណឹងជាផ្លូវការទៅកាន់ភាគីថៃនិងអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីចាប់ផ្ដើមដំណើរការនៃយន្តការផ្សះផ្សាដោយបង្ខំក្រោមអនុសញ្ញាអង្គការសហប្រជាជាតិស្ដីពីនីតិសមុទ្រឬ UNCLOS យើងបានជ្រើសរើសយកយន្តការនេះក្នុងគោលដៅការពារអធិបតេយ្យភាពជាតិនិងសិទ្ធិលើដែនសមុទ្ររបស់កម្ពុជាដោយអនុលោមតាមច្បាប់អន្តរជាតិកម្ពុជាតែងតែប្រកាន់ខ្ជាប់នូវគោលការណ៍ដោះស្រាយវិវាទជាមួយប្រទេសជិតខាងដោយសន្តិវិធីកម្ពុជានៅតែមានបំណងកសាងទំនាក់ទំនងជាមួយភាគីថៃដោយឈរលើមូលដ្ឋានសន្តិភាពកិច្ចសហប្រតិបត្តិការនិងការគោរពគ្នាទៅវិញទៅមកទន្ទឹមនឹងនេះអធិបតេយ្យភាពជាតិនិងសិទ្ធិលើដែនសមុទ្ររបស់កម្ពុជាត្រូវតែគោរពជាដាច់ខាតអស់រយៈពេលជាច្រើនឆ្នាំមកហើយកម្ពុជានិងថៃមានក្របខ័ណ្ឌទ្វេភាគីដើម្បីស្វែងរកដំណោះស្រាយដោយសន្តិវិធីលើការទាមទារដែនសមុទ្រត្រួតស៊ីគ្នាក្របខ័ណ្ឌទ្វេភាគីនេះគឺអនុសារណៈនៃការយោគយល់គ្នាឆ្នាំ2001ឬហៅថា MOU 2001អនុសារណៈនៃការយោគយល់គ្នានេះឆ្លុះបញ្ចាំងពីការយល់ឃើញជាមួយគ្នាថាប្រទេសទាំងពីរគួរតែធ្វើការរួមគ្នាដើម្បីដោះស្រាយព្រំដែនសមុទ្រនិងអភិវឌ្ឍធនធាននៅក្នុងតំបន់ទាមទារដែនសមុទ្រត្រួតស៊ីគ្នាដោយសន្តិវិធីនិងសម្រាប់ផលប្រយោជន៍ទៅវិញទៅមកនៅពេលដែលរាជរដ្ឋាភិបាលថៃបានប្រកាសថានឹងដកខ្លួនចេញពីក្របខ័ណ្ឌទ្វេភាគីដ៏យូរអង្វែងនេះកម្ពុជាបានស្នើឲ្យភាគីថៃពិចារណាឡើងវិញប៉ុន្តែជាការគួរឲ្យសោកស្ដាយភាគីថៃនៅតែសម្រេចចិត្តដើរចេញពីក្របខ័ណ្ឌទ្វេភាគីនេះដដែលការនេះមានន័យថា MOU 2001ដែលជាក្របខ័ណ្ឌទ្វេភាគីព្រមព្រៀងគ្នាតែមួយគត់សម្រាប់ដោះស្រាយតំបន់ទាមទារដែនសមុទ្រត្រួតស៊ីគ្នាក្នុងរយៈពេលជាង25ឆ្នាំកន្លងមកมันអាចបន្តយកមកប្រើប្រាស់ទៀតបានឡើយការនេះបង្ហាញយ៉ាងច្បាស់ថាឱកាសចរចាទ្វេភាគីដើម្បីឈានទៅរកដំណោះស្រាយត្រូវបានប្រើប្រាស់អស់លទ្ធភាពហើយហេតុដូច្នេះរាជរដ្ឋាភិបាលកម្ពុជាបានពិចារណាយ៉ាងម៉ត់ចត់បំផុតនៅរាល់ជំរើសផ្លូវច្បាប់និងដោយសន្តិវិធីដែលមាននិងអាចអនុវត្តទៅបានអនុសញ្ញាអង្គការសហប្រជាជាតិស្តីពីនីតិសមុទ្រដែលស្គាល់ជាទូទៅថា UNCLOS ជាសន្ធិសញ្ញាអន្តរជាតិដែលកំណត់នូវសិទ្ធិនិងការទទួលខុសត្រូវរបស់រដ្ឋភាគីនានាពាក់ព័ន្ធនឹងដែនសមុទ្រដែលក្នុងនោះទាំងកម្ពុជានិងថៃជារដ្ឋភាគីនៃអនុសញ្ញានេះការផ្សះផ្សាដោយបង្ខំគឺជាយន្តការផ្លូវច្បាប់ដោយសន្តិវិធីនៅក្រោមអនុសញ្ញា UNCLOS យន្តការនេះនឹងអនុញ្ញាតឲ្យប្រទេសទាំងពីរបង្ហាញជំហររបស់ខ្លួននៅចំពោះមុខគណៈកម្មការឯករាជ្យមួយដែលមានសមាជិកជាអ្នកផ្សះផ្សាចំនួន5រូបនិងសុទ្ធតែជាអ្នកជំនាញឈានមុខផ្នែកច្បាប់អន្តរជាតិការប្រើប្រាស់យន្តការផ្សះផ្សាដោយបង្ខំលើកដំបូងបង្អស់ត្រូវបានអនុវត្តដោយជោគជ័យក្នុងករណីវិវាទរវាងប្រទេសទីម៉័រខាងកើតនិងអូស្ត្រាលីតាមរយៈដំណើរការនៃយន្តការនេះប្រទេសទាំងពីរបានដោះស្រាយព្រំដែនសមុទ្រដោយសន្តិវិធីនៅឆ្នាំ2018តាមរយៈការប្រើប្រាស់យន្តការផ្សះផ្សាដោយបង្ខំនាពេលនេះជាករណីទី2ក្នុងប្រវត្តិសាស្ត្ររបស់ UNCLOS កម្ពុជាសង្ឃឹមយ៉ាងមុតមាំថាដំណើរការនេះនឹងបង្ហាញជាថ្មីម្ដងទៀតនៅតម្លៃពិតប្រាកដនៃច្បាប់អន្តរជាតិនិងការដោះស្រាយជម្លោះដោយសន្តិវិធីការប្រើប្រាស់យន្តការផ្សះផ្សាដោយបង្ខំនេះមិនមែនជាការបង្កើនភាពតានតឹងនោះទេប៉ុន្តែផ្ទុយទៅវិញជាការខិតខំប្រឹងប្រែងដោះស្រាយជម្លោះតាមរយៈការចរចារវាងប្រទេសទាំងពីរក្រោមការសម្របសម្រួលរបស់អ្នកជំនាញផ្សះផ្សាអន្តរជាតិនេះក៏មិនមែនជាសកម្មភាពឯកតោភាគីដែរប៉ុន្តែជាការខិតខំប្រឹងប្រែង
ដោះស្រាយចំនួនដោយសន្តិវិធីតាមរយៈច្បាប់អន្តរជាតិនិងដោយសុឆន្ទៈពិតប្រាកដខ្ញុំសូមបញ្ជាក់ថាការប្រើប្រាស់យន្តការផ្សះផ្សាដោយបង្ខំនៅក្រៅមនោសញ្ញា UNCLOS មិនមានន័យថាកម្ពុជាងាកចេញពីការសន្ទនានោះទេប៉ុន្តែផ្ទុយទៅវិញកម្ពុជាកំពុងនាំយកការសន្ទនាចូលទៅក្នុងក្របខ័ណ្ឌអន្តរជាតិដែលមានរចនាសម្ព័ន្ធច្បាស់លាស់និងដែលទទួលស្គាល់ដោយប្រទេសទាំងពីរកម្ពុជានិងថៃនឹងទទួលបាននូវផលប្រយោជន៍ពីដំណោះស្រាយយុត្តិធម៌និងយូរអង្វែងដែលព្រមព្រៀងគ្នាក្រោមការណែនាំរបស់អ្នកជំនាញផ្សះផ្សាអន្តរជាតិនិងដែលអនុលោមតាមច្បាប់អន្តរជាតិដំណោះស្រាយដោយសន្តិវិធីជាផលប្រយោជន៍រួមដល់ប្រទេសទាំងពីរនិងរួមចំណែកដល់សន្តិភាពនិងស្ថិរភាពតំបន់ដំណោះស្រាយដោយសន្តិវិធីនេះនឹងការពារអធិបតេយ្យភាពពង្រឹងទំនុកចិត្តបើកឱកាសប្រើប្រាស់ធនធានធម្មពលគាំទ្រដល់ការវិវត្តនិងបង្កើតឱកាសការងារថ្មីមិនត្រឹមតែសម្រាប់ពេលបច្ចុប្បន្ននោះប៉ុណ្ណោះទេប៉ុន្តែថែមទាំងសម្រាប់ប្រជាជនជំនាន់ក្រោយៗនៃប្រទេសទាំងពីរខ្ញុំសូមបញ្ជាក់ជាថ្មីថាកម្ពុជាមិនដែលរំលោភបំពានអធិបតេយ្យភាពរបស់ប្រទេសដទៃឡើយជាមួយគ្នានេះកម្ពុជាបដិញ្ញាចិត្តយ៉ាងដាច់ខាតក្នុងការការពារអធិបតេយ្យជាតិរបស់ខ្លួននេះពេលនេះកម្ពុជាបន្តប្រកាន់គោលជំហរទទួលខុសត្រូវដ៏មុតមមនេះដោយមិនមែនតាមរយៈការប្រើកម្លាំងតែប្រើច្បាប់ដោយមិនមែនតាមរយៈសកម្មភាពឯកតោភាគីតែតាមរយៈការរួមគ្នាដោះស្រាយដោយសន្តិវិធីខ្ញុំសូមអំពាវនាវដល់បងប្អូនជនរួមជាតិទាំងអស់ឲ្យបន្តរក្សាសាមគ្គីភាពជាធ្លុងមួយប្រកបដោយទំនុកចិត្តខ្ពស់និងភាពរឹងមាំការការពារអធិបតេយ្យភាពជាតិគឺជាកាតព្វកិច្ចរបស់ជាតិយើងទាំងមូលសូមអរគុណ